អបអរកីឡាករប៊ូផាច័ន្ទប៊ុនកងអាន់ដ្រេណេតូនិងកីឡាករកាន់ម៉ូត្រូវបានលោកគ្រូគឹមសាំងស៊ីកកោះហៅទៅវឹកហាត់ដើម្បីប្រកួតមិត្តភាពជាមួយនឹងក្រុម Manchester United នៅថ្ងៃទី28 ខែឧសភាឆ្នាំ2025ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានលើកយកអត្ថបទមួយដែលតាក់ទងទៅនឹងការប្រកួត Asian All Star ជាមួយនឹងក្រុម Manchester United នៅទឹកដីនៃប្រទេសសិង្ហបុរីខ្ញុំបាទសូមអបអរសាទរកីឡាករប៊ូផាច័ន្ទប៊ុនកងអាន់ដ្រេណេតូជាមួយនឹងកីឡាករកាន់ម៉ូដែលបានលោកគ្រូគឹមសាំងស៊ីកក៏ហៅទៅវឹកហាត់ដើម្បីត្រៀមប្រកួតជាមួយនឹងក្រុម Manchester United អ្វីទៅវិញការប្រកួតនេះគឺជាការប្រកួតមិត្តភាពអន្តរជាតិក៏ដោយប៉ុន្តែយើងក៏អបអរសាទរដែលប៊ូផាច័ន្ទប៊ុនកងកាន់ម៉ូក៏ដូចជា Andre Neto គាត់បានទទួលបទពិសោធន៍ថ្មីពីការប្រកួតមួយនេះហើយក៏មានមតិបងប្អូនមួយចំនួនក៏បានសាកសួរទៅកាន់សហព័ន្ធបាល់ទាត់កម្ពុជាហេតុអ្វីបានជាមិនមានកីឡាកររបស់កម្ពុជាមានដូចជាស៊ីងយ៉ាន់ធាមានដូចជាសាទីមានដូចជាកីឡាករផ្សេងទៀតនៅក្នុងសំណួរមួយនេះសហព័ន្ធបានចេញសារលិខិតក៏ដូចជា poster នៅក្នុង page ផ្លូវការរបស់សហព័ន្ធនៅក្នុងខ្លឹមសារនោះបាននិយាយថាពាក់ព័ន្ធជាមួយនឹងការកោះហៅកីឡាករទាំង3រូបនេះចូលនៅក្នុងការវឹកហាត់ដែលមិនមានកីឡាករកម្ពុជាចូលរួមនោះគឺមិនមែនជាការសម្រេចចិត្តរបស់សហព័ន្ធនោះទេគឺស្ថិតលើលោកគ្រូគឹមសាំងស៊ីកដែលជាគ្រូបង្វឹកទើបមានសិទ្ធិកោះហៅកីឡាករប្រមូលផ្ដុំគ្នាវឹកហាត់ដើម្បីប្រកួតមិត្តភាពសូមបងប្អូនចុច like page ក៏ដូចជា follow page ខ្ញុំបាទម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ